ស pues ួស so ្តីបងប្អូនសុខសប្បាយទេបាទថ្ងៃនេះបងប្អូនជួបជាមួយនឹងលោកគ្រូផ្នែកភាសាខ្មែរយើងសិក្សាពាក្យសូដូចគ្នាតែនៃផ្សេងគ្នាណាបាទអញ្ចឹងថ្ងៃនេះយើងសិក្សាពាក្យហ៊ានហ៊ានយើងសរសេរហដាក់ស្រៈអៀនិងណយើងអានថាហ៊ាននិងពាក្យហ៊ានដែលយើងសរសេរហត្រីស័ព្ទហដាក់ស្រៈអានិងណ បាទយើងអានថាហ៊ានដែរណាបាទអញ្ចឹងយើងឃើញថាពាក្យទាំងពីរនេះយើងអានបញ្ចេញសូរសំឡេងដូចគ្នាក៏ប៉ុន្តែការសរសេរអាចដូចគ្នាទេហើយអត្តន័យរបស់វាក៏មិនដូចគ្នាដែរអញ្ចឹងវាខុសគ្នាដូចមិនដូចអត្តន័យរបស់ពាក្យហ៊ានបានអញ្ចឹងឥឡូវយើងមកមើលអត្តន័យរបស់ពាក្យហ៊ានដែលយើងសរសេរហដាក់ស្រៈអ៊ីនឹងណយើងអានថាហ៊ានមានន័យថាពាក្យជានាម ឈ្មោះខ្យងគោកមួយប្រភេទរៀងត្រមៀតសំបល់សកាលណាបញ្ចេញខ្លួនពីក្នុងសំបកមានសាច់ពីរដុំវែងវែងសន្ធានជាស្នែងនៅអាស្រ័យនឹងដើមឈើក្នុងព្រៃត្រជាកបាទខ្យងហ៊ាន កូនខ្យងទាំងពួងដែលមានសន្តានវិលវៀនខាងក្នុងតូចខាងក្រៅធំបាទអញ្ចឹងហ៊ានយើងសរសេរហ៊ាននឹងណៅហ៊ាននេះបាទគឺឈ្មោះខ្យងណាបងប្អូនមួយប្រភេទបាទគឺខ្យងហ៊ានណាបាទ ឥឡូវយើងមកមើលអត្ថន័យរបស់ពាក្យហ៊ានមួយទៀតដែលយើងសសហត្រីសហដាក់ស្រៈអានិងណយើងអានថាហ៊ានដែរបាទអញ្ចឹងសូមសំឡេងអានដូចគ្នាវាមានធ្នាក់ពាក្យជាកិរិយាស័ព្ទមិនខ្លាចអាចហ៊ានទៅម្នាក់ឯងទាំងយប់ស្ងាត់ហ៊ានស្ដីឲ្យហ៊ានថ្លៃហ៊ានទិញមិនគិត ពីថ្លៃថោកបាទហ៊ានស៊ីអាចទិញស៊ីມັນកំណាញ់ល่ะបាទអញ្ចឹងពាក្យហ៊ានដែលយើងសអសឃត្រីសផដាក់ស្រាអាននឹងណយើងអានថាហ៊ានគឺមានន័យបែបនេះណាបងប្អូនបាទអរគុណច្រើនបាទអញ្ចឹងថ្ងៃនេះភាសាខ្មែរសិក្សាពាក្យសូដោយគ្នាតែនៃផ្សេងគ្នាពាក្យហ៊ានបាទ សូមបញ្ចប់ត្រឹមនេះណាបងប្អូនជួបជាមួយនឹងលោកគ្រូនៅមេរៀនបន្តបន្តទៀតបាទអរគុណច្រើនសូមជូនពរសម្ដាងល្អគ្រប់ប្រ ongs គ្រូសាស្ត្រសូមជម្រាបលា